ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពីជាខាន់ខ្ញុំបានប្តី3ខែហើយតែប្តីខ្ញុំអត់ដែលពិភាក្សាខ្ញុំសោះហើយលុយក៏គេមិនឲ្យខ្ញុំកាន់ដែរគឺគាត់ស្ដាប់តែកូនរបស់គាត់លុយគឺជាដើមទុនរបស់ខ្ញុំសោះពេលខ្ញុំសួរនាំគាត់ថាលុយប៉ុណ្ណឹងដេកស៊ីមិនរកក៏អស់ដែរសុំលោកសារ៉ាត់ជួយប្រាប់ផងខ្ញុំការជាមួយមេម៉ាយកូន3មេម៉ាយឬពោះម៉ាយអាយុ53ឆ្នាំហើយខ្ញុំទើបតែអាយុ37ឆ្នាំសូមលោកជួយបកស្រាយឲ្យខ្ញុំដោយក្តីអនុគ្រោះផងបាទរឿងដែលគេមិនពិភាក្សាគឺយើងត្រូវចាប់ផ្ដើមគំនិតក្នុងការពិភាក្សាយើងជាអ្នកចាប់ផ្ដើមយើងជាអ្នកបបួលគឺយើងណែនាំឲ្យគាត់ចាប់ផ្ដើមពិភាក្សាគ្នាអំពីអនាគតអំពីផែនការនៃជីវិតអំពីផែនការនៃគ្រួសារអំពីផែនការថវិកាអំពីផែនការកូនចៅនិងផែនការផ្សេងៗលក្ខនឹងលក្ខហើយចំពោះរឿងលុយកាក់រឿងលុយកាក់ប្រសិនបើប្តីកាន់លុយប្តីស័កសមនឹងកាន់លុយលុះត្រាតែប្រពន្ធនឹងគឺជាប្រពន្ធកញ្ជើធ្លុះប៉ុន្តែបើប្រពន្ធមិនមែនជាប្រពន្ធកញ្ជើធ្លុះផងជាប្រពន្ធកញ្ជើចិត្តជាប្រពន្ធឃ្លាំងទ្រព្យប្តីគប្បីឲ្យប្រពន្ធកាន់លុយហើយបាទហើយបើថាប្តីមិនឲ្យប្រពន្ធកាន់លុយទេប្តីនឹងគឺជាប្តីកំណាញ់ប្តីអាត្មានិយមប្តីដែលគិតតែពីខ្លួនឯងប្តីប្រពន្ធយកគ្នាមកដើម្បីរួមគ្នាបង្កើតប្រយោជន៍រួមមិនមែនយកគ្នាមកដើម្បីបង្កើតឬដណ្ដើមផលប្រយោជន៍រៀងៗខ្លួនទេការដែលដណ្ដើមផលប្រយោជន៍រៀងៗខ្លួនគ្មានសេចក្តីសុខទេមានតែការរង្គោះរង្គើបែកបាក់ពីព្រោះវាគឺជាភាពអញនិយមដែលគិតតែពីខ្លួនឯងតែប៉ុណ្ណោះហើយបើថាប្តីបែបនេះយើងមិនគួរយកប្តីអញ្ចឹងទេហើយយើងជាអ្នកដែលត្រូវចាប់ផ្ដើមប្រសិនបើយើងជាអ្នកមានគំនិតចាប់ផ្ដើមគិតចាប់ផ្ដើមរួមគំនិតគ្នាចាប់ផ្ដើមបបួលគ្នាធ្វើអ្វីដែលស័ក្តិសមត្រឹមត្រូវដែលមានការឯកភាពគ្នាជាឯកច្ឆ័ន្ទហើយចំពោះរឿងលុយកាក់ហ្នឹងគឺជារឿងដែលយើងត្រូវនិយាយអំពីលក្ខខណ្ឌកណន័យភាពនិងតម្លាភាពហើយបានសេចក្តីថាគឺត្រូវតែយើងចាយទៅតាមប្រតិបត្តិការលុយរបស់ជាខណ្ឌគឺជាទ្រព្យសម្បត្តិរបស់ជាខណ្ឌណាខាងស្រីអញ្ចឹងលុយហ្នឹងគឺយើងទុកជាលុយរបស់យើងមិនថាជាលុយមិនថាជាទ្រព្យសម្បត្តិទេឲ្យតែទ្រព្យសម្បត្តិទាំងឡាយណាដែលកើតមកពីបុគ្គលខ្លួនឯងដែលកើតក្រោយការរៀបការអាហ្នឹងគឺជាទ្រព្យសម្បត្តិរបស់បុគ្គលហើយទោះជាបានគ្នាជាប្តីប្រពន្ធក៏ដោយឧទាហរណ៍ថាយើងមានផ្ទះមួយខ្នងតែមួយខ្នងហ្នឹងជារបស់ប្រពន្ធដល់ពេលការទៅមិនមែនមានន័យថាពេលលែងគ្នាវិញអាផ្ទះហ្នឹងចែកគ្នាពាក់កណ្ដាលមិនមែនអញ្ចឹងទេគឺថាផ្ទះហ្នឹងគឺជាផ្ទះរបស់ប្រពន្ធអញ្ចឹងឲ្យយើងយល់អំពីទ្រព្យសម្បត្តិស្អីជាទ្រព្យសម្បត្តិរបស់យើងស្អីជាទ្រព្យសម្បត្តិរបស់គេដល់ប្រុសហ្នឹងពោះម៉ាយហើយមកអត់មានលុយកាក់អត់មានទ្រព្យសម្បត្តិអីមកដាក់ជាអេឡិចត្រុងរួមទៀតមកដាក់រួមគ្នាទៀតហើយបែរទៅជាយកលុយយកដើមទុនទៅរកស៊ីហើយបានចំណេញឬក៏ទៅរកស៊ីហើយបានចំណេញមិនបានចំណេញប្រពន្ធក៏មិនដឹងមិនឲ្យប្រពន្ធចាត់ចែងទៀតអានោះវាមិនត្រឹមត្រូវទេហើយការដែលមិនត្រឹមត្រូវហ្នឹងវាអាចមកពីប្រពន្ធនេះមកពីជាខណ្ឌជាខណ្ឌគួរធ្វើអញ្ចឹងទេគួរតែមានកណន័យភាពលុយរបស់យើងលុយរបស់ជាខណ្ឌនៅនឹងជាខណ្ឌមុននឹងឲ្យប្តីរកស៊ីឬយកទៅធ្វើដើមទុនត្រូវមើលគម្រោងរបស់ប្តីសិន
ត្រូវពិភាក្សាគ្នាសិនរួមគ្នាជាមួយប្តីនឹងបង្កើតគម្រោងហើយដកលុយទៅឲ្យចាយទៅតាមប្រតិបត្តិការជាក់ស្ដែងបើថាត្រូវទិញម៉ាស៊ីនត្រូវទិញតុកត្រូវទិញទូត្រូវទិញកៅអីដកលុយចាយតាមប្រតិបត្តិការជាក់ស្ដែងបើថាទិញដីទិញអីគឺត្រូវតែដកលុយចាយតាមប្រតិបត្តិការជាក់ស្ដែងហើយដាក់ឈ្មោះណាគេឧទាហរណ៍ថាទិញដីដាក់ឈ្មោះជាខណ្ឌមិនមែនដាក់ឈ្មោះប្តីណាតែប្តីប្រពន្ធមិនបានដាក់ឈ្មោះរួមដាក់ឈ្មោះរួមលុះត្រាតែលុយនឹងបានមកពីការរកស៊ីរវាងប្តីប្រពន្ធហ្នឹងឧទាហរណ៍ថាប្តីនឹងធ្វើការងារបានប្រាក់ខែ1000ដុល្លារក្នុងមួយខែហើយប្រពន្ធធ្វើការងារបានប្រាក់ខែ500ដុល្លារក្នុងមួយខែអញ្ចឹងប្តីប្រពន្ធដែលធ្វើការងារហ្នឹងយកលុយមកដាក់ចូលគ្នាគេហៅថាលុយស្មើទោះជាប្រពន្ធអត់ធ្វើការងារក៏ដោយឧទាហរណ៍ថាប្រពន្ធនៅផ្ទះប្តីទៅធ្វើការងារបានប្រាក់ខែ1000ដុល្លារក្នុងមួយខែអញ្ចឹង1000ដុល្លារហ្នឹងគឺជា1000ដុល្លារដែលមានចំណាយប្រពន្ធស្មើគ្នាផងដែរណាពីព្រោះថាតម្លៃនៃការងាររបស់ស្ត្រីនៅក្នុងផ្ទះហ្នឹងគឺស្មើនឹងកម្លាំងស្មើនឹងការងាររបស់ប្តីដែរប៉ុន្តែបើសិនជាយើងដកលុយការមកថាប្តីមានលុយ10000យើងមានលុយ100000អញ្ចឹង10000ជារបស់ប្តី100000ជារបស់ប្រពន្ធដល់ពេលចង់ទៅទិញដីចង់ទៅទិញដីលុះត្រាតែឯកភាពគ្នាថាឥឡូវបងអាចដាក់10000អូនដាក់10000អញ្ចឹងអាទ្រព្យពីរហ្នឹងទើបដាក់ឈ្មោះរួមប៉ុន្តែបើសិនជាដកលុយប្រពន្ធយកទៅទិញអាហ្នឹងត្រូវដាក់លុយប្រពន្ធបើដកលុយប្តីទៅទិញយកត្រូវដាក់លុយប្តីត្រូវដាក់ឈ្មោះប្តីមិនមែនមានន័យថាប្តីប្រពន្ធពេលបានគ្នាមកដាក់លុយច្បាច់បញ្ចូលគ្នាណាលុយរៀងខ្លួនឧទាហរណ៍ថាប្តីមានលុយ1លានប្រពន្ធមានលុយ10លានអញ្ចឹងដាក់លុយចូលគ្នាបណ្ដាលទៅចែកគ្នាស្មើយក1លានមកដាក់ជាមួយ10លានចែកគ្នាស្មើធ្វើអញ្ចឹងអត់ត្រឹមត្រូវទេនៅក្នុងចំណេះដឹងហិរញ្ញវត្ថុយើងត្រូវយល់ថាស្អីគឺជាបីសាច់លុយស្អីគឺជាបីសាច់លុយសូម្បីតែរឿងប្តីប្រពន្ធនេះក៏យើងត្រូវតែគិតដែរប្តីខ្លះជាបីសាច់លុយប្រពន្ធខ្លះជាបីសាច់លុយដូច្នេះហើយបានជាច្បាប់គេចែងយ៉ាងច្បាស់លាស់ទ្រព្យណារបស់ប្រពន្ធទ្រព្យណារបស់ប្តីសូម្បីតែទ្រព្យហ្នឹងជាទ្រព្យដែលឪពុកម្តាយចែកឲ្យខាងប្រពន្ធក៏ដោយគឺជាទ្រព្យរបស់ប្រពន្ធហើយបើមិនដែលថាប្រពន្ធនឹងស្លាប់មិនមែនទ្រព្យនឹងបានទៅប្តីទេឪពុកម្តាយចែកផ្ទះឲ្យមកខ្នងឲ្យប្រពន្ធឈ្មោះរបស់ប្រពន្ធដល់តែពេលប្រពន្ធនឹងស្លាប់មិនមែនអាផ្ទះនឹងបានទៅប្តីទេគឺបានទៅកូនបើអត់មានកូនត្រូវបានទៅឪពុកម្តាយវិញណាបើមិនធ្វើអញ្ចឹងទេនឹងមានប្តីប្រពន្ធคล้ายៗជាច្រើនមកស្រឡាញ់មកថាស្រឡាញ់មកលួងលោមមកបបងអែលបានចិត្តបានថ្លើមបានខ្លួនបានប្រានបានឡាយសិនជាប្តីជាប្រពន្ធបូមបឺតយកទ្រព្យសម្បត្តិគេអស់ហើយជាពិសេសមហាសទ្ធិស្រីស្រីមករៀបការយកអស់មហាសទ្ធិមានលុយ1000លានដុល្លារនារីម្នាក់ស្ម័គ្រចិត្តមករៀបការហើយចែកគ្នាម្នាក់ពាក់កណ្ដាលអស់បាត់ហើយអញ្ចឹងហើយបានជាដូណាល់ត្រាំគាត់មានលក្ខខណ្ឌរបស់គាត់យ៉ាងច្បាស់លាស់ក្នុងការរៀបការជាមួយប្រពន្ធហើយសរសេរបណ្ដាំសរសេរចែកមរតកឲ្យស្រេចទៀតថាបើលែងគ្នាឲ្យត្រឹមប្រមាណហើយអានឹងមិនត្រឹមតែដូណាល់ត្រាំចែកទេច្បាប់របស់រដ្ឋគេក៏គេចែកដែរហើយនៅក្នុងប្រទេសយើងក៏ដូចគ្នាអញ្ចឹងដែរច្បាប់រដ្ឋយើងមានច្បាស់លាស់តាដូច្នេះជាខណ្ឌអាយុ37ឆ្នាំស្មើខ្ញុំអញ្ចឹងជាខណ្ឌត្រូវគិតថានឹងជាលុយរបស់ខ្លួនទេបើសិនជាប្តីចង់រកស៊ីប្តីត្រូវមានផែនការច្បាស់លាស់ហើយបើសិនជាទិញផ្ទះឬក៏ទិញម៉ាស៊ីនចូលអាផ្ទះអាម៉ាស៊ីនអាឡានអីហ្នឹងគឺជាឈ្មោះរបស់ជាខណ្ឌទាំងអស់យើងត្រូវដាក់ឈ្មោះយើងមិនមែនទិញឡានឲ្យប្តីមួយដាក់ឈ្មោះប្តីអត់ទេអាហ្នឹងមិនមែនទ្រព្យរួមណាទ្រព្យរបស់យើងតាថ្ងៃណាមួយលែងប្តីដកទ្រព្យនឹងមកវិញដកឡាននឹងមកវិញដកដីនឹងមកវិញដកផ្ទះនឹងមកវិញព្រោះថាបើកហាងកាហ្វេមួយអាចជួលនឹងក៏ឈ្មោះយើងដែរជួលហាងកាហ្វេឈ្មោះយើងលុយកក់របស់យើងទ្រព្យដែលទិញចូលទាំងប្រមាណគឺជាទ្រព្យរបស់យើងដាក់ឈ្មោះយើងមិនមែនដាក់ឈ្មោះប្តីទេម៉ាស៊ីនឆុងកាហ្វេដាក់ឈ្មោះយើងមិនមែនដាក់ឈ្មោះប្តីទេថ្ងៃណាមួយប្តីចង់កែកក់លែងលះដើម្បីបានទ្រព្យសម្បត្តិនឹងប្តីទៅតែខ្លួនទៅបានហើយទ្រព្យសម្បត្តិនឹងត្រូវបានមកខាងជាខណ្ឌដដែលហើយដល់ពេលលុយចាយគឺចាយទៅតាមប្រតិបត្តិការ
បើថាប្តីនឹងជាអ្នកគ្រប់គ្រងឲ្យប្រាក់ខែប្តីទៅប្រាក់ខែប្តីប្រមាណ1000ឲ្យ1000ទៅហើយដល់ពេលបានចំណេញមកធ្វើម៉េចបានចំណេញមកគឺថាជាខណ្ឌជាប្រធានចឹងបានចំណេញមកបញ្ចូលទៅក្នុងកណីរបស់ជាខណ្ឌបញ្ចូលទៅក្នុងកណីរបស់ជាខណ្ឌហើយបើសិនជាចង់បង្កើតកងរួមចង់បានលុយរួមនៅអាលុយនៃការរស់ស៊ីហ្នឹងគឺដាក់រួមទៅបង្កើតកង2អ្នកមកដែលមានឈ្មោះទាំងជាខណ្ឌឈ្មោះទាំងប្តីហ្នឹងប្រាក់ខែប្តីដកឲ្យផ្សេងដើមទុនដកចូលកណីរបស់ជាខណ្ឌប្រាក់ចំណេញគឺដាក់ក្នុងកណីរួមដល់ចុងខែចែកគ្នាឬក៏អំណាចឆ្នាំចែកគ្នាចង់ចែកគ្នាក៏ចែកទៅតែទ្រព្យសម្បត្តិចាប់ដើមពីការរកស៊ីទៅហ្នឹងគឺជាទ្រព្យសម្បត្តិរួមប៉ុន្តែដើមទុនរបស់យើងគឺយើងត្រូវតែដកដើមទុនត្រឡប់មកវិញបាទធ្វើចឹងឲ្យវាមានតម្លាភាពឲ្យមានកណីយភាពហើយសូមបីទិញអីក៏ដោយគឺថាត្រូវធ្វើទៅតាមកណីយភាពចង់ទិញអីចង់ទិញអីចង់ជួលអីរោគអ្នកផ្គត់ផ្គង់នឹង4 5អ្នកមកអ្នកផ្គត់ផ្គង់ទី1អ្នកផ្គត់ផ្គង់ទី2អ្នកផ្គត់ផ្គង់ទី3អ្នកផ្គត់ផ្គង់ទី4ហើយមើលទៅអ្នកផ្គត់ផ្គង់ណាដែលមានតម្លៃថោកជាងគេឬអ្នកផ្គត់ផ្គង់ដែលមានតម្លៃថោកហ្នឹងទៅហើយទិញទៅដើម្បីកុំឲ្យប្តីហ្នឹងកັບកេងលុយយើងបានធ្វើឲ្យវាមានតម្លាភាពអញ្ចឹងក្នុងគោលបំណងការពារហានិភ័យមិនមែនយកប្តីមកដេកព្រួយដេកបារម្ភខ្វល់ខ្វាយឈឺក្បាលលុយខ្លួនឯងសោះយកប្តីមកប្តីចាយលុយដេកចាយលុយប្តីចាយលុយទាំងប្តីចាយលុយទាំងកូនហើយអាងថាទុកសោកព្រោះតែប្តីកាន់លុយទុកសោកព្រោះតែប្តីកាន់លុយហ្នឹងមកពីយើងមិនចេះកាន់លុយឥឡូវយើងចាប់ដើមកាន់លុយទៅដើម្បីកុំឲ្យប្តីខូចដើម្បីកុំឲ្យប្តីហ្នឹងមកយកលុយរបស់យើងបានមកយកទ្រព្យសម្បត្តិរបស់យើងបានហើយបើប្តីដែលមិនចេះរកលុយឲ្យមកយកតែលុយរបស់គេអញ្ចឹងប្តីហ្នឹងប្តីអន់ណាប្តីហ្នឹងប្តីបំណុលហ្នឹងណាប្តីបំណុលអាក្រក់មិនមែនបំណុលល្អទេហើយបើថាពិនិត្យពិច័យឲ្យបានច្បាស់លាស់មើលចិត្តមើលថ្លើមឲ្យបានត្រឹមត្រូវមើលបើថាមិនមែនមិនមានសេចក្តីស្នេហានឹងយើងទេអាហ្នឹងគឺលែងលះគ្នាវិញយើងអាចយកប្តីជាអ្នកក្របានតែឲ្យមានសន្តានចិត្តស្មោះត្រង់ឲ្យមានសមត្ថភាពពិតប្រាកដយើងក៏អាចយកប្រពន្ធជាអ្នកមានបានប៉ុន្តែយើងមិនមែនយកដោយសារតែទ្រព្យសម្បត្តិរបស់នាងទេគឺយកដោយសារតែសេចក្តីស្រឡាញ់ពិតប្រាកដហើយដល់ពេលបានគ្នាជាប្តីប្រពន្ធកុំធ្វើជាប្រុសចិត្តអន់ឬកុំធ្វើជាស្រីចិត្តអន់ដែលគិតតែចង់បានទ្រព្យរបស់ប្តីដែលគិតតែចង់បានទ្រព្យរបស់ប្រពន្ធណាយើងប្រើសមត្ថភាពខ្លួនឯងក្នុងការបង្កើតទ្រព្យថ្មីអាចយកទ្រព្យប្តីធ្វើជាទុនហើយសងប្តីវិញអាចយកទ្រព្យប្រពន្ធធ្វើជាទុនហើយសងប្រពន្ធវិញអានឹងបានប្រុសចិត្តសឿងក៏មកចង់តែយកទ្រព្យគ្នាមនុស្សចឹងចឹងលែងចោល